ត់ពិតចង់ហៅអូនត្រឡប់ណាតែពេលនេះអូនមានអ្នកថ្មីថ្នាំងថ្មងមូលហេតុជើងបែកនេះព្រោះរឿងយំច្រឡំគឺរូបបងធ្វើឲ្យអូនរបូតពីដៃបានត្រឹមលួចមើលមុំលួចសុំលឹងថ្ងៃថ្មីគ្មានសិនស្ដីគ្មានសិនហើយនិមលមនុស្សធ្លាប់ស្រឡាញ់គ្នាបែរធ្វើជាមិនស្គាល់បងពីបាបាយចិត្ត